ចឹងបានជាព្រះអង្គទ្រង់បំពេញបុណ្យបារមីដើម្បីបានត្រាស់ជាពុទ្ធព្រះអង្គខំណាស់ព្រះអង្គឋិតនៅក្នុងភាពជាអ្នកដឹកនាំលោកទៅទៀតកាលដែលព្រះអង្គនៅជាមហាពាណូក្នុងកបិជាដកព្រះអង្គមានស្វាជាបរិវាររាប់ម៉ឺនទៀតនៅនេះដែនដីនៃព្រៃហែមពៀនព្រះអង្គមានដើមស្វាយមួយធំគឺថាស្វាយកាល់ហ្មងទៀតស្វាយកាល់ស្វាយកាប់ធំណាស់អាយុវែងហើយស្វារាប់ម៉ឺននៅបានទេលើដើមស្វាយហ្នឹងដល់ទៅវាមានស្វាយនៅនាដែនដីនៃព្រៃហែមពៀនក្នុងកាលដឹងមានឲ្យជារស់ពិសេសហ่ะបានជ្រុកទៅដែរតាមទឹកពពុរិស័ទប្រយ័ត្នប្រយែងដែរឲ្យតែមានស្វាយនៅខាងមាត់ទឹកគឺថាឲ្យបេះកំតិចកុំឲ្យរុះតាមទឹកកុំឲ្យមនុស្សដឹងព្រោះស្វាយនឹងមានរសជាតិណាស់តែគេដឹកមកគេបៀតបៀនទីកន្លែងយើងហ្នឹងប៉ុន្តែវាមានស្វាយមួយនៅក្នុងសំបុកអង្ក្រងស្វាយនឹងនៅតលតុំទៅស្វាអត់ដឹងដល់ពេលតុំរូបឃ្លេយសំបុកអង្ក្រងទៅចូលក្នុងទឹកទន្លេគង្គាអណ្ដែតទៅដល់ស្ដាច់ក្រុងបរិញ្ញស័យគេរើសបានស្វាយនឹងវាធំតុំទៅវាក៏អូបគេចង់កប់គួរព្រះរាជាគេអត់ហ៊ានបរិភោគគេយកទៅថ្វាយព្រះអង្គព្រះអង្គសោយទៅជាប់ជំពាក់នឹងរសស្វាយហ្នឹងអញ្ចឹងសើបមើលស្វាយហ្នឹងវាមកពីណាសុកចិត្តលើកតបទៅទៀតតាមរសដើមស្វាយហ្នឹងមកតល់តែឃើញដើមស្វាយហ្នឹងអ្នកដែលសើបការហ្នឹងដឹងថាមានស្វាច្រើនណាស់ដល់អញ្ចឹងព្រះរាជាក៏ដាក់ផែនការដើម្បីចាប់ស្វាហ្នឹងដាក់អន្ទាក់ដាក់ចម្រោមនៅពីក្រោមដើមហ្នឹងទាំងអក្នុងវេលាយប់ក្នុងកាលនោះស្វាបានដឹងទានព្រះបរមពុរិស័ទនៅក្នុងឧបនិស្ស័យនៅក្នុងស្មារតីដែលព្រះអង្គជាអ្នកគ្រប់គ្រងគេព្រះអង្គត្រូវជួយកូនចៅចឹងណាព្រះអង្គត្រូវជួយកូនចៅព្រះអង្គមានកម្លាំងព្រះអង្គឡើងទៅដល់ចុងស្វាយហើយលោតឆ្លងទៅត្រើយម្ខាងចឹងត្រើយម្ខាងទន្លេគង្គាទៅដល់បោចបានវួរទៀតវួរយកមកចងនៅចុងម្ខាងនឹងដើមឈើត្រើយម្ខាងនឹងហើយវួរម្ខាងទៀតចងនឹងចកេះហើយព្រះអង្គលោតមកទៀតលោតមកនឹងមកដល់តោងមេឃស្វាយវឹបខ្សែនឹងថឹងបដ ாய் ទៅទៀតអត់រួចដល់អញ្ចឹងព្រះអង្គឲ្យស្វានឹងឡើងជន់លើព្រះអង្គឲ្យសួរតាមខ្សែនឹងព្រះអង្គតោងឡើងគាំងដៃទៀតស្វារាប់ម៉ឺនដើម្បីជួយឲ្យស្វាទាំងឡាយនឹងបានរស់រានមានជីវិតសំបីព្រះអង្គត្រូវស្លាប់ក៏ព្រះអង្គលះបង់ដែរនឹងគឺថាជីវិតរបស់អ្នកគ្រប់គ្រងដូចជាមេត្តាបិតាទៀតស៊ូត្រំហាលភ្លៀងហាលខ្យល់ហាលទុកលំបាកពីព្រោះតែមានសេចក្តីស្រឡាញ់ស្នេហាចំពោះបុត្រនឹងឯងសេចក្តីស្នេហាក្នុងលោកនេះចេះតែផ្លាស់ប្ដូរប្រែប្រួលបានណាតែសេចក្តីស្នេហារវាងមាតាបិតាជាមួយនឹងកូននឹងគឺថាវាដូចជាខ្លួនគាត់អញ្ចឹងគាត់ធ្វើទុកក្នុងចិត្តនៅពេលដែលមានកូននឹងគឺថាខ្លួនគាត់នឹងហ្មងចឹងនឹងឯងម្ល៉េះហើយគឺស៊ូត្រាំទុកលំបាកទាំងអស់
យកខ្នងហាលថ្ងៃដាក់កូនក្រោមដើមទ្រូងឲ្យបានជ្រក់មួយលុបបើដោះនឹងឯងទាំងគឺដោយអំណាចនៃទៀនដោយអំណាចនៃទៀនទៀនចិញ្ចឹមបុតបរិស័ទក្នុងផ្ទៃរហូតដល់ថ្ងៃបុតថ្លៃចាកគូទៀនចិញ្ចឹមស្មោះទឹកដោះបបកូនរស់បានល្អព្រោះធัวសប្បុរសមេត្តាបិតាជាព្រះអរហន្តរបស់កូនប្រុសស្រីចឹងនឹងឯងដូចដើមឈើអញ្ចឹងស៊ូនៅហាលភ្លៀងហាលថ្ងៃដើម្បីឲ្យមនុស្សសត្វជ្រក់នៅក្រោមដើមឈើហ្នឹងអញ្ចឹងហ្នឹងឯងអ្នកដែលអាចគ្រប់គ្រងក្រុមគ្រួសារក្នុងភូមិក្នុងឃុំក្នុងស្រុកប្រទេសនគរអីអីហ្នឹងសត្វតែត្រមត្រួនឹងសក្តីទុកលំបាកដើម្បីបានជាមនុស្សដល់ប្រជាជនដល់ប្រជារាស្ត្រគឺប្រឹងប្រែងណាដើម្បីឲ្យបានសេចក្តីសុខដល់អ្នកដទៃនឹងឯងទាំងរឿងគុណយើងត្រូវមើលឲ្យឃើញជាតួគុណណាពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងកូនប្រុសស្រីជាមួយមេត្តាបិតាសិស្សសទ្ធិវិហារកអន្តេវាសិកជាមួយគ្រូពជាយាចារពជារះពជាពលរដ្ឋជាមួយគ្នានឹងបរិជាជាមួយគ្នានឹងអ្នកគ្រប់គ្រងប្រទេសនគរពុទ្ធបរិស័ទជាមួយនឹងព្រះសម្មាសម្ពុទ្ធបុព្វការីមាន4កតញ្ញូកតវេទីបុគ្គលក៏មាន4ដូច្នេះយើងរៀនរស់នៅជាមួយគ្នានឹងការដែលមិនលំអៀងទាំងនឹងឯងមិនលំអៀងដោយស្រឡាញ់មិនលំអៀងដោយស្អប់យើងរស់នៅក្នុងសច្ចធម៌ណាបុណ្យគឺបុណ្យបាបគឺបាបគុណគឺគុណទោសគឺទោសវិនិច្ឆ័យបានត្រឹមត្រូវនឹងបានយើងពិតជាមានការវឹកហាត់ថែរក្សាសេចក្តីល្អទុកក្នុងខ្លួនយើងបានទាំងមនុស្សយើងមិនអាចអត់មានសេចក្តីល្អនៅក្នុងខ្លួនបានទេត្រូវតែចេះថែរក្សាសេចក្តីល្អចេះថែរក្សានៅភាពស្មោះត្រង់នៅក្នុងជីវិតនៅក្នុងចិត្តសន្តានរបស់ខ្លួននឹងឯងទាំងនឹងឯងយ៉ាងហោចណាស់បើយើងមិនបានធ្វើជាមលុបឲ្យដល់អ្នករតីទេក៏ត្រូវតែធ្វើមលុបឲ្យខ្លួនឯងដែរដែលបានជ្រក់នៅក្រោមមលុបនៃពធូប្រព្រឹត្តប្រតិបត្តិដោយល្អកុំបៀតបៀនអ្នករតីចឹងទៅដូចព្រះបរមពោធិសត្វអញ្ចឹងនៅក្នុងភូមិស្វាហ្នឹងវាមានស្វាមួយដែលចងពីនឹងព្រះអង្គទៀតគឺតួអង្គទេវតាទាំងគេថាយើងគុំយូរហើយយើងអត់ពេញចិត្តនឹងស្ដាច់របស់យើងនឹងទេដល់ឥឡូវមានឱកាសហើយគេឡើងមកលើព្រះបរមពោធិសត្វដែលព្រះអង្គតោងមេឃស្វាយដើម្បីឲ្យខ្លួនឯងឆ្លងទៅត្រើយមកខាងបានរស់ហ្នឹងណាគេឆ្លៀតលោតត្រង់លើព្រះពោធិសត្វទៀតទាំងយោជើងដុកផ្ដាក់ផ្ដុកផ្ដាក់ព្រះអង្គត្រង់តោងពីព្រោះវានៅមានស្វាច្រើនទៀតដែលត្រូវឆ្លងទៅព្រះអង្គឡើងក្រំពីខ្នងមកដល់ទ្រូងទាំងហើយហៀឈាមចេញតាមភ្នែកតាមច្រមុះតាមមាត់ដោយសារស្វាទេវតត់នឹងធាក់ព្រះអង្គពីលើរួចទៅបានគេឆ្លងទៅបងើយយ៉ាងទៅចឹងនឹងឯងហើយក្នុងកាលនោះព្រះរាជាក្រុងបរិណសីគឺជាអតីតជាតិរបស់ព្រះអានន្ទទាំងបានទៅសង្កេតការនឹងឃើញព្រះអង្គរំភើបមែនទែនទាំងរំភើបជាមួយស្វាពោធិសត្វដល់តែពេលស្វានឹងឆ្លងអស់ទៅព្រះអង្គឲ្យគេឡើងទៅយោមកលង្កៀងដៃគៀងជើង
យោមកជាបាលថែរសាធ្វើឲ្យស្វានឹងដឹងខ្លួនឡើងវិញហើយក៏សាកសួរទៅហេតុអ្វីក៏បដូរជីវិតដើម្បីឲ្យស្វាដតីនឹងបានឆ្លងទៅត្រើយមកខាងអញ្ចឹងបានពលចំពោះពរាជានឹងឯងដឹងថាពរាជានឹងយាងទៅបានខំប្រឹងធ្វើនៅកិច្ចការងារនឹងកុំឲ្យកូនចៅនឹងស្បាត់បង់ជីវិតបានទូលពរាជាថាក្នុងនាមដែលជាម្ចាស់លើគេជាអ្នកគ្រប់គ្រងលើគេសូមបីទៅជីវិតខ្លួនឯងក៏ត្រូវលះបង់ដើម្បីឲ្យកូនចៅនឹងឯងបានរស់បានសុខព្រះអង្គជាពរាជាស្រាប់មើលខ្ញុំព្រះអង្គជាតួយ៉ាងចុះដើម្បីគ្រប់គ្រងមនុស្សទាំងឡាយក្នុងព្រះនគររបស់ព្រះអង្គឲ្យបានសេចក្តីសុខព្រះរាជាឮចឹងព្រះអង្គយំទាំងព្រះរាជាយំដោយមិនអាចជាបាលរោគដែលពីណូនឹងបានព្រះបរមពុរិស័ទពោលទៅប៉ុណ្ណឹងឯងហើយក៏ដាច់ខ្យល់ស្លាប់ទៅព្រះរាជាឲ្យគេហែសពស្វានឹងចូលទៅកាន់ក្រុងពរិនិស័យបូជាសពហើយកចែកដីមួយទៀតទៀតកចែកដីមួយទៀតតម្កល់ធាតុស្វាប្រពោធិសត្វហើយប្រកាសជាឧឡារិកនៅគុណរបស់ស្ដេចស្វាហើយព្រះអង្គគឺថាមានប្រហាប់ប្រតិមានឆន្ទៈប្រព្រឹត្តទៅតាមស្វានឹងឯងទាំងដែលញ៉ាំងអ្នកនគរនឹងឲ្យបាននៅសេចក្តីសុខគ្រប់គ្រងព្រះនគរដោយធัวព្រះអង្គទ្រង់ធ្វើទានអសាសិលអស់វិជនទៅក៏ព្រះអង្គទៅកាន់ទេវលោកដោយអំណាចនៃបុណ្យកុសលនឹងឯងហ្នឹងក្នុងមហាកបិជាដកជាការសម្ដែងឲ្យឃើញថាជីវិតនោះយើងគឺត្រូវប្រព្រឹត្តធัวទាំងត្រូវត្រួតត្រងនៅគុណសម្រាប់ជាប្រយោជន៍ហើយមើលព្រះបរមពុរិស័ទព្រះអង្គប្រឹងណារហូតដល់ទៅពេលព្រះអង្គបានត្រាស់ជាពុទ្ធក្នុងរវាងព្រះអង្គប្រសូតហើយនិងព្រះអង្គបរិនិព្វានព្រះអង្គបានជាព្រះសម្មាសម្ពុទ្ធហើយញ៉ាំងប្រយោជន៍សត្វឲ្យបានរួចផុតចាកទុក្ខក្រៃលែងណាស់ដូច្នេះយើងកុំធ្វេសប្រហែសជាមួយនឹងប្រពុតដីកាទាំងព្រះអង្គអត់មានចង់បានអីពីសត្វលោកណាទេចង់ឲ្យតែសត្វលោកនឹងឯងបានចេះដឹងអំពីការពិតនៃជីវិតកុំឲ្យចេះតែរស់នៅក្នុងលោកនៃគំនិតគិតស្រឡាញ់គិតស្អប់អីតែខ្លួនឯងនោះយើងនឹងសាងរឿងសម្រាប់ឲ្យស្រឡាញ់សាងរឿងសម្រាប់ឲ្យស្អប់តាមប្រភេទនៃចិត្តទេទៀតតែកាលណាចិត្តនឹងឯងមានបញ្ញាសុខស្ងប់មានទានមានសីលមានភាវនាមានមេត្តាករុណាអ្វីអ្វីជុំវិញខ្លួននឹងល្អមករួចយើងទាំងអស់អត់មានអ្វីអាក្រក់សម្រាប់យើងទេវាណាស់តែយើងអត់ដឹងហើយយើងប្រឹងទៀមទាសេចក្តីល្អពីគេទេតើហើយដល់តែគេវាមិនបានឲ្យសត្វលោកវាមានកិលេសរៀងរៀងខ្លួនចឹងទៅក៏កើតទៅជារឿងស្អប់រឿងតោះគំនុំគុំគួនចងពីវរៈដូចជាទេវតតនឹងចឹងទៅចឹងក៏ប៉ុន្តែទោះជាយ៉ាងណាព្រះបរមពុរិស័ទគឺព្រះអង្គទទួលការបៀតបៀនអំពីទេវតតគ្រប់ជាតិកំណើតដែលបានជួបព្រះអង្គមានឱកាសបំពេញបុណ្យបារមីគ្រប់បែបគ្រប់យ៉ាងទាំងអស់នឹងឯងចឹងនឹងឯងហើយទីបំផុតអ្នកដែលចងពីនឹងព្រះអង្គនឹងមានតែសេចក្តីវិន័យទៅទេ